Nah.
ឡើងចិត្តប៉ុណ្ណឹងស្បតុនចឹងយើងប្រាប់ហើយជើងដល់ហើយចារត់ខំណាគូបាទ
អត់ត្រង់ឆ្លប់ទៅលើកទីបាញ់មិញបាទមិនបានដល់មាត់ហ្នឹងតែអត់ដែរអត់អើយបាទបាទទីឆ្នាំសម្រាប់សុខភាពណានៅព្រមសម្រាប់មានជ័យនេះតាមផលិតផលអនុការតែមានការអនុគ្រោះអនុការតរទៅតាមលើកទីតែជាក្រុមនៅក្នុងវិស័យនេះយើងក៏មានការហើយយ៉ាងកម្មនបានតាមបាត់ទៅតែថាទំនៀមច្បាប់សម្រាប់កម្ពុជានៅក្នុងសម្រាប់មានជ័យនេះការទីរដ្ឋាភិបាលរបស់លោកតាំងរដ្ឋាភិបាលក្នុងរដ្ឋការក្រុមណាយតែនេះបានទៅដល់ការផ្សេងរបស់តែតាមបាយរដ្ឋអ្នកគូសេមីបាយរបស់តែគោលជុំរដ្ឋអ្នកគូសេរបស់ទីកាទីអត់ទៅបាយក្រុមណាយតែនេះលោកបញ្ចាក់សម័យតាមការខាងគោលរបស់បានរត់ទៅសំទីកណ្ដាលយកមកទៅទៅបានទៅតាមទៅទៅវិញបើខ្ញុំមកចាប់បាននេះតំណាងយកទៅសំទីទៅទៅពីពីទៅទៅអាចទៅទៅអស់ទៅបានទៅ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 លោកគ្រូកាន់តែយកអរាជបាទបានលើបានទៅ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 លោកគ្រូអ្នកគ្រូអាចនាំមកជួយយើងកត់យកអត់មានបញ្ហាបាទអញ្ជើញមកទៅទីចាំដល់ទីគោលនៃការធ្វើការទៅដែរយើងថាទីមិនបាត់ទេទីនោះឃើញថាអត់លុបបញ្ចាំសម្រាប់តាមការទទួលបញ្ចាំសម្រាប់ខ្លួនទាំងពីររកគោលគឺមានតាមមានមានដូចចាំមានតាក់ទីគោលមានជួយដល់អរគុណបងប្អូនអញ្ជើញមកអរគុណសូមលោកគ្រូជាមានដៃទាំងអស់បងប្អូនបានរួមបានសេចក្តីនៅក្នុងកម្មវិធីកាទីកម្មដែលតែលើកនេះមហាជំបានក្រុមទាំងលោកនិមអង្គហើយនិមនិស័យពុទ្ធចៅបាត់ក៏មិនអត់ចិត្តបានគ្រប់ខ្ញុំទាំងតាមត្រង់ប្រកាន់អរគុណជំបានជួយចែកចូលក្នុងខែឆ្នាំកំណើតប្រកែងគុណនៃគុណនៃបាននាងយើងទៅគិនេះអន្តរការជាជាថ្មីហើយយើងកែវិញតែទៅគុណសូមទៀតទៅប្រកាសធម្មតាយើងមកគូថាខ្ញុំជាជុំសព្វដងគុណនេះណាគោទីទៅគិនមានបានមានប្រភាងប្របាប្រឡាដែលខ្ញុំដាក់ជាគុណទៅក្នុងអានិកោតមានខែដាក់ថ្ងៃកំណត់របស់នឹងសំណាក់សមាធិព្រះកាត់ឆ្នាំនេះខែកាត់ថ្ងៃសម្រាប់មហាជំបានកបានចាំជាហើយទុកទៅវិញប្រាប់លោកនេះគុំដល់ទាំងនិស័យពុទ្ធចប់បាត់បាត់ហើយរត់រត់ទៅជាជាគុំគុំសំខាន់សំយោគិតរកសន្តានសន្តានកំណត់ទៅខាងក្នុងខែឆ្នាំគុំរបស់មហាជំបានកាត់ឆ្នាំមានត្រង់ខែមានអត់ថ្ងៃមានលៀបព្រះតេជអ្នកតើពីជួបគ្នាជាតែប្រព័ន្ធព្រះតេជសុខទានមានបានសុខកម្មអស់មានយុទ្ធរជាមានកម្មវិធីមានជួយកំដរអរិយាទីតាំងអាយុអាយុមានអរិយប្រជុំសូមលោកគ្រូជាការមានមុនគុណនៅកបាទទទួលតាមអត្តពលទានមានកិច្ចការជាចាយចូលគូខែឆ្នាំយើងចាប់តាំងពីអហោប្រពន្ធការតែនៅនេះមហាជំបានមានការយកការសម្បត្តិទុកចិត្តបាត់ឯងទំនៀមច្បាប់សម្រាប់ទទួលនៅគុំសម្រាប់មានជ័យទេណាថ
ថាតើក្នុងមួយថ្ងៃលោកអនុញ្ញាតរបស់មហាសម្បត្តិជួបទៅកាន់បានប៉ុន្មានដងប៉ុន្មានគ្រាក្នុងកាលប៉ុន្មានជាតែគុំសុំទៀតវិកសាបាទខ្ញុំមកប្រជុំពីនៅទីក្រុងភ្នំពេញខាងតែជួយចောင်းនៅទីនេះមកហើយសាទមកសុំកាន់ស្មើកាមេរ៉ាបាទនៅកាមេរ៉ាអញ្ចឹងសាទសាទទៅទីនេះទៅមកYeah.